Ok, sự sẽ bằng phôn dương mà chẳng việc ổn muốn dùng bàn và hành phạm bằng phôn dương hay ấy bà đã biết tinh lụ cầm làng việc quan tình năng HIC bảo dương ní bà được cái dừng hào cắt thả chèn cho việc quan tình năng ca tinh lụ cầm láng bằng phôn dương trẻ chẳng nắng cứ chia được biết sẵn xóm cả bà HIC ní đầm bày tục lắm là bằng phôn đầm bày bàn tràn chẳng nào bây giờ bằng phôn sẵn xóm cầm làng năng bàn trànคือบองโอนมันจะบานกันได้จานบ่านอเปได้มันกำลังนั่งจานให้ไปบองโอนโดเตอร์เจนจิกะจานจับปีปรามโดยกะลางแต่เลยอุจหอนะจังบองโอนไอโดยุตสามุยติดคือยังลุกกำลังนั้นบ่าเตอร์เชียบ่าเตอร์เชียกะดับไปโยมสเต็กคิงจังยังโจมสเต็กคิงแต่ซาแต่ต้องสเต็กคิงมีจะนั่งจานเชียงต่อมาที่บองโอนจุดกลางสเต็กคิงนะบ่าตุ่มโตยังซาทำไมบ่าจุดเตะใบเชียงหังช่วยต่อมาที่บองโอนเมื่อกลางสเต็กคิงbà nấu chua thì buồn bà rọt bị hổ máu bà muối bị bay buồn lại sẽ chính bà chạy lại nắng okต่อมาที่viên năng bật chun mong phốn tập can dashboard staking cho nên không đấy dân ai staking bán đòi tra ca bạcประจำ ngày คือ giờ tụi bán muối cho pi phía rồi bằng buồn chẳng không địa về mặt khai dân ai tụi bán đôi chia sam sắp của muối phía rồi chẳngมีในทางกะยังได้โยโจแต่สเต็กครั้งนี้เป็นบองโฟนดักสเต็กคือวิธีแต่ละกะการประเอาประจำไงต่อมาที่ยังอาโยการประประจำไงนั่นไงบ่าโยแต่ติ้งกำลังประทานจะมีในทางบ่าสเต็กก็ยังบานกะดอกไปยังบานกะนังม้อยยังโยติ้งกำลังดอกใบไม้กะประทานเตียนจังยังแต่ตัวบานปีต่ำจังบ่าจังป่วยกะยังมีการล้างกันแต่จรันแต่จังนักครั้งนั้นมาสัญญาบองโฟนจองโจสเต็กบองโฟนคอนแต่จอยไหลนี้บ่าtransfer in បន្តមកទៀតបងប្អូនវាយចំនួនកាក់ដែលខ្លួនឯងមាននៅក្នុងនេះគឺគេ minimum ចាប់ពី500កាក់ឡើងលើបានអាច stake បានអញ្ចឹងយើងមាន500កាក់យើង process ទៅអូខេឧទាហរណ៍ថា500កាក់របស់បងប្អូន stake ហើយកាក់ហ្នឹងឡើងថ្លៃបាទស្រាប់តែមួយអាទិត្យឬក៏កន្លះខែក្រោយវាឡើងថ្លៃមកគ្រាប់1រៀលឬក៏មកគ្រាប់2រៀលអញ្ចឹងបងប្អូនយើងចង់ដកមកវិញបងប្អូនយើងចុច transfer out អញ្ចឹងគ្រាន់តែបងប្អូនវាយចំនួនកាក់ទាំងឯងរបស់ខ្លួនឯងចូលមកក្នុងនេះទាំងអស់មកបាទបាទគាត់បងប្អូនវាយចំនួនកាក់របស់ខ្លួនឯងចូលក្នុងទាំងអស់មកគាត់បងប្អូន transfer out now មកអញ្ចឹងចំនួនកាក់ទាំងអស់ហ្នឹងនឹង load ចូលក្នុង balance របស់យើងបាទវិញអញ្ចឹងមានន័យថានៅក្នុងនេះពាក់ព័ន្ធទៅនឹងការទិញកម្លាំងបាទការដូរកម្លាំងដូរយកកាក់ឬមួយក៏ការគេហៅថាយកទៅ stack ឬមួយក៏បាទអីហ្នឹងគឺវាអត់មានកុងត្រាទេគឺមានន័យថាបច្ចេកមួយនេះគឺល្អត្រង់ហ្នឹងបងប្អូនគឺល្អខ្លាំងមែនទែន free ហើយពាក់ព័ន្ធទៅនឹងការចូលរួមគឺអត់មានកុងត្រាទៀតគឺល្អមែនទែនអូខេអរគុណច្រើនចឹងខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនយើងនឹងយល់បើសិនជាមិនយល់ទេអាចសួរខ្ញុំនៅក្នុងរូបដ្ឋានទៀតបាទអូខេអរគុណច្រើនបាយបាយចាំជំរាបចាំនេះវីដេអូក្រោយបាទបាយបាយ